នេះសូមស្ដាប់សារនេះដោយចិត្តត្រជាក់ប៉ុន្តែពោពេញដោយស្មារតីមិនចុះចាញ់ពេលនេះព្រឹត្តិការណ៍កំពុងបង្ហាញឲ្យឃើញថាភាពពិតមិនអាចលះបានជានិច្ចឡើយក្រោយការរិះគន់យ៉ាងខ្លាំងពីសហគមន៍អន្តរជាតិភីគីថៃកំពុងរត់គេចពីស្រមោលអំពើខ្លួនឯងបញ្ជាឲ្យលុបបំបាត់រូបភាពនិងបិទមាត់អ្នកដែលបង្ហាញការលួចយកទ្រព្យសម្បត្តិនិងការឈ្លានពានលើដីខ្មែរនេះមិនមែនជាភាពក្លាហានទេប៉ុន្តែជាភាពភ័យខ្លាចនៃការបាត់បង់កិត្តិយសលើឆាកពិភពលោកយើងឈឺចាប់ជ្រាលជ្រៅប៉ុន្តែការឈឺចាប់នេះមិនមែនដើម្បីឲ្យយើងបែកបាក់ទេវាជាកម្លាំងឲ្យយើងរួមគ្នាសាមគ្គីជាតិតែមួយឈរជើងលើសេចក្តីថ្លៃថ្នូរនិងអធិបតេយ្យភាពនៅពេលដ៏លំបាកនេះសូមបងប្អូនចូលរួមតាមលទ្ធភាពជួយគ្នាគាំទ្រកងកម្លាំងជួរមុខនិងថែរក្សាខ្នងផ្ទះជាតិឲ្យរឹងមាំដោយដែលបណ្ឌិតកិនភៀប្រធានវិទ្យាស្ថានទំនាក់ទំនងអន្តរជាតិនៃរាជបណ្ឌិតសភាកម្ពុជាបានលើកឡើងយុត្តិធម៌ត្រូវតែមានសម្រាប់ជាតិសាសន៍ខ្មែរយុត្តិធម៌មិនមកដោយការរងចាំទេប៉ុន្តែមកដោយការពង្រឹងសមត្ថភាពផ្ទៃក្នុងនិងការតស៊ូតាមផ្លូវច្បាប់យ៉ាងដាច់ខាតពីថ្ងៃនេះតទៅកម្ពុជាត្រូវប្រែក្លាយភាពឈឺចាប់ទៅជាកម្លាំងអភិវឌ្ឍត្រូវប្រញាប់ស្ដារហេដ្ឋារចនាសម្ព័ន្ធដែលខូចខាតផ្ទះសម្បែងមុខរបរនិងដើមទុនសម្រាប់ជនរងគ្រោះសាលារៀនត្រូវកសាងឡើងវិញដើម្បីឲ្យកុមារយើងមានអនាគតមន្ទីរពេទ្យត្រូវស្ដារឡើងវិញដើម្បីថែទាំសុខភាពប្រជាជនវត្តអារាមត្រូវកសាងឡើងវិញដើម្បីជាទីពឹងផ្លូវចិត្តនិងអត្តសញ្ញាណវប្បធម៌យើងក៏ត្រូវអំពាវនាវយ៉ាងទូលំទូលាយដល់សហគមន៍អន្តរជាតិឲ្យចូលរួមជួយជួសជុលប្រាសាទបុរាណនិងបេតិកភណ្ឌវប្បធម៌ព្រោះវាមិនមែនជារបស់ខ្មែរតែឯងទេប៉ុន្តែជាសម្បត្តិរួមរបស់មនុស្សជាតិទាំងមូលការបង្ហាញការពិតដោយសារព័ត៌មានអន្តរជាតិដូចជា Al Jazeera បានធ្វើឲ្យពិភពលោកឃើញច្បាស់ថាអ្វីកំពុងកើតឡើងលើដីខ្មែរបងប្អូនជាតិខ្មែរសូមកុំឲ្យនរណាមកបំបាយយើងកុំឲ្យការភ័យខ្លាចឬការប្រមាថបំបាក់ស្មារតីយើងត្រូវឈរជើងលើសេចក្តីពិតសេចក្តីត្រឹមត្រូវនិងសេចក្តីសង្ឃឹមកម្ពុជាអាចរឹងមាំជាងមុនប្រសិនបើយើងរួមគ្នាថែរក្សាជាតិសាសនាព្រះមហាក្សត្រនិងអនាគតកូនចៅយើងសូមឲ្យស្មារតីសាមគ្គីជួយនាំយើងឆ្ពោះទៅរកយុត្តិធម៌និងសេចក្តីថ្លៃថ្នូររបស់ជាតិសាសន៍ខ្មែរបងប្អូនជនរួមជាតិជាទីគោរពទាំងអស់ប្រវត្តិសាស្ត្ររបស់ជាតិយើងគឺជាប្រវត្តិសាស្ត្រដ៏ឈឺចាប់និងសែនឈឺចាប់វាជាអារម្មណ៍ដែលមិនអាចបំភ្លេចបានហើយក៏មិនត្រូវអនុញ្ញាតឲ្យកើតឡើងម្ដងទៀតដែរការឆ្លើយតបដ៏ត្រឹមត្រូវបំផុតចំពោះអតីតកាលគឺមិនមែនការស្អប់ឬការបែងចែកទេប៉ុន្តែគឺជាការរួមគ្នាជាធ្លុងមួយដើម្បីកសាងជាតិឲ្យខ្លាំងរឹងមាំនិងក្លាយជាម្ចាស់ការពេញលេញលើជោគវាសនារបស់ខ្លួនឯងកម្ពុជាត្រូវតែឈរលើជើងខ្លួនឯងយើងត្រូវតែជឿជាក់លើកម្លាំងប្រជាជនខ្មែរជឿជាក់លើសមត្ថភាពយុវជនខ្មែរនិងជឿជាក់លើអនាគតជាតិខ្មែរក្នុងការកសាងជាតិមិនអាចខ្វះវិស័យការពារជាតិដ៏រឹងមាំបានឡើយប៉ុន្តែកងទ័ពដែលខ្លាំងមិនមែនវាស់ដោយសព្វវុធទំនើបប៉ុណ្ណោះទេកងទ័ពខ្លាំងពិតប្រាកដគឺជាកងទ័ពដែលមានវិន័យមានវិជ្ជាជីវៈមានសីលធម៌និងមានស្មារតីស្នេហាជាតិឥតងាករេកងទ័ពដែលប្រជាជនស្រឡាញ់គឺជាកងទ័ពដែលសត្រូវកោតញញៀតគឹបពេលវេលាជាមួយគ្នានេះសេដ្ឋកិច្ចជាតិយើងក៏ត្រូវតែធ្វើកំណែតម្រង់យ៉ាងស៊ីជម្រៅយើងមិនអាចបន្តពឹងផ្អែកលើច្រកតែមួយឬការអនុគ្រោះពីក្រៅប្រទេសបានទៀតឡើយកម្ពុជាត្រូវតែមានសេដ្ឋកិច្ចពីមួយមានផលិតកម្មក្នុងស្រុកខ្លាំងមានភាពម្ចាស់ការនិងមានភាពធន់ទ្រាំធ្ងន់ចំពោះវិបត្តិគ្រប់ប្រភេទសេដ្ឋកិច្ចខ្លាំងគឺជាគ្រឹះនៃការពារជាតិសេដ្ឋកិច្ចឯករាជ្យគឺជាខែលការពារអធិបតេយ្យជាតិដ៏មានអានុភាពបំផុតប៉ុន្តែអ្វីដែលសំខាន់ជាងគេគឺមនុស្សមូលធនមនុស្សគឺជាអំណាចជាតិដ៏ពិតប្រាកដយើងត្រូវវិនិយោគលើយុវជនយ៉ាងសន្ធឹកសន្ធាប់តាំងពីការអប់រំបច្ចេកទេសវិជ្ជាជីវៈរហូតដល់ឧត្តមសិក្សានិងក្រោយឧត្តមសិក្សាយុវជនត្រូវតែមានចំណេះដឹងពិតចំណេះធ្វើពិតមានសីលធម៌សុខភាពល្អនិងមានមនសិការស្នេហាជាតិដ៏មុតស្រួចរដ្ឋនិងវិស័យឯកជនត្រូវតែចាប់ដៃគ្នាបង្កើតមូលនិធិដ៏រឹងមាំសម្រាប់ការបណ្ដុះបណ្ដាលធនធានមនុស្សកម្រិតខ្ពស់បញ្ជូនយុវជនឆ្នើមទៅរៀនពីពិភពលោកហើយនាំចំណេះដឹងនោះត្រឡប់មកបម្រើជាតិវិញជាមួយគ្នានេះយើងក៏ត្រូវកសាងសាកលវិទ្យាល័យដែលមានគុណភាពអន្តរជាតិនៅលើទឹកដីកម្ពុជាផ្ទាល់យុវជនគឺជាកម្លាំងចលករដ៏សំខាន់បំផុតក្នុងការការពារអធិបតេយ្យបរណភាពទឹកដីនិងការលាងជ្រះអតីតកាលដ៏ឈឺចាប់ជាមួយនឹងកម្លាំងផ្ទៃក្នុងកម្ពុជាក៏ត្រូវប្រកាន់ខ្ជាប់នូវនយោបាយការបរទេសឆ្លាតវៃបត់បែនរហ័សរហួនប៉ុន្តែឈរយ៉ាងទៀងទាត់លើគោលការណ៍និងច្បាប់អន្តរជាតិការទូតគឺជាខែលមួយទៀតក្នុងការការពារផលប្រយោជន៍ជាតិនិងអធិបតេយ្យភាពរបស់យើងបងប្អូនជនរួមជាតិជាទីគោរពសាមគ្គីឯកភាពជឿជាក់លើខ្លួនឯងនិងវិនិយោគលើមនុស្សនេះហើយជាគន្លឹះនៃអនាគតជាតិខ្មែរ
ប្រសិនបើយើងរួមគ្នាដោយចិត្តតែមួយកម្ពុជានឹងក្លាយទៅជាជាតិមួយដែលគ្មាននរណាអាចមើលងាយបានឡើយនយោបាយការបរទេសសម្រាប់ជាតិយើងមិនមែនជារឿងអង្គុយចរចាលើតុដោយសុភាពប៉ុណ្ណោះទេវាគឺជាសមរភូមិដ៏ស្មុគស្មាញមិនមានសម្លេងកំភ្លើងប៉ុន្តែពេញទៅដោយការប្រកួតប្រជែងអំណាចប្រាជ្ញានិងយុទ្ធសាស្ត្រវាជាសមរភូមិដែលត្រូវប្រើច្បាប់អន្តរជាតិជំនាញការទូតនិងសម្ព័ន្ធភាពជាមួយមិត្តរួមភាគីដើម្បីបកស្រាយការពិតនិងលាតត្រដាងមហិច្ឆតាឈ្លានពានគ្រប់ទម្រង់គ្រប់រូបភាពយើងមិនអាចឈរមើលបានទេយើងត្រូវបង្កើនការទូតសេដ្ឋកិច្ចឲ្យคล้ายជាការទូតដែលមានម្ចាស់ការមានទិសដៅនិងមានអំណាចពិតប្រាកដព្រោះសេដ្ឋកិច្ចមិនត្រឹមតែជាអាហាររបស់ប្រជាជនប៉ុណ្ណោះទេប៉ុន្តែវាជាសម្លេងរបស់ប្រទេសនៅលើឆាកអន្តរជាតិប្រទេសដែលសេដ្ឋកិច្ចរឹងមាំគឺជាប្រទេសដែលមានសេចក្តីថ្លៃថ្នូរនិងមានសិទ្ធិនិយាយដោយកិត្តិយសជាមួយគ្នានេះដែរការទូតព័ត៌មានត្រូវលើកកម្ពស់ឲ្យមុតស្រួចជាងមុនយើងត្រូវពង្រឹងប្រព័ន្ធផ្សព្វផ្សាយកណ្ដាំងស្រុកឲ្យមានវិជ្ជាជីវៈនិងស្មារតីជាតិខណៈដែលត្រូវតបជាប់យ៉ាងសកម្មជាមួយបណ្ដាញសារព័ត៌មានអន្តរជាតិធំៗដើម្បីឲ្យពិភពលោកបានឮសំឡេងពិតរបស់កម្ពុជាមិនមែនសំឡេងដែលគេបង្កើតឡើងដើម្បីបំផ្លាញកិត្តិយសយើងឡើយព័ត៌មានពិតគឺជាអាវុធយុទ្ធសាស្ត្រដ៏មានអំណាចបំផុតវាអាចបំបែកការបំភាន់បកបង្ហាញការកុហកនិងទប់ទល់នឹងល្បិចលាបពណ៌សម្អុយឈ្មោះពីសំណាក់អ្នកដែលមានចេតនាមិនល្អព័ត៌មានពិតនឹងបង្ហាញឲ្យពិភពលោកឃើញច្បាស់ពីភាពត្រឹមត្រូវយុត្តិធម៌និងឆន្ទៈដ៏មុតមមរបស់ប្រជាជាតិខ្មែរក្នុងការការពារអធិបតេយ្យនិងសេចក្តីថ្លៃថ្នូររបស់ខ្លួនយើងត្រូវចងចាំជានិច្ចថាភ្លើងសង្គ្រាមមិនបានរលត់ទៅត្រឹមពេលស្នូរអាវុធស្ងប់ស្ងាត់នោះទេវានៅតែឆេះនៅក្នុងសុខភាពផ្លូវចិត្តវិបត្តិសេដ្ឋកិច្ចនិងអនាគតជោគវាសនារបស់ប្រជាជនដូច្នេះមានតែការកសាងជាតិឲ្យរឹងមាំពីខាងក្នុងប៉ុណ្ណោះទើបជាខែលការពារដ៏ពិតប្រាកដយើងត្រូវពង្រឹងសេដ្ឋកិច្ចអភិវឌ្ឍមូលធនមនុស្សលើកកម្ពស់យុត្តិធម៌សង្គមប្រកាន់ខ្ជាប់នយោបាយការបរទេសឆ្លាតវៃនិងប្រើការទូតព័ត៌មានដើម្បីនិយាយសច្ចៈទៅកាន់ពិភពលោកលើសពីអ្វីទាំងអស់យើងត្រូវរួបរวมសាមគ្គីជាធ្លុងមួយពង្រឹងឯកភាពជាតិឲ្យរឹងមាំដោយស្មារតីខ្មែរពេលណាខ្មែររួមគ្នារឹងមាំពីខាងក្នុងនិងឈរលើសច្ចៈនោះគ្មានមហិច្ឆតាឈ្លានពានណាមួយអាចមកបំបីបំបាកឬបំផ្លាញអធិបតេយ្យនិងបរណភាពទឹកដីរបស់យើងបានឡើយ